សូមអនុមោទនាត្រង់បំបែងព្រោះតែស្មានធ្វើអត់តែប្រាប់ជាអង្វែកតែកប់ប្រាំពុំថយបំបានទូយកបានកុសលរៀងរៀងខ្លួនទៅបានមោទនាអ្នកមត្ថោរតនតយស្សអ្នកមោរិកេរិយាណមត្តកាថ្វាយបង្គំលេនៃខ្ញុំប្រករណាអត្ថោចូលមាណរតនតយស្សចំពោះប្រជុំ3នៃបរតនៈគឺបានដល់ប្រពុទ្ធរតនៈ1ប្រធានរតនៈ1និងប្រសង្ឃរតនៈ1ដោយស្ដីគោរពអិតោបរង្គធម្មាងទេសសាមនេះលំដាប់បន្ទាប់អំពីបទនមស្ការនេះទៅខ្ញុំប្រកាសរណាស្មាធិក៏សូមដឹកឡើងចំណៅប្រធរទេសនាយកមកសំដែងប្រគេននឹងជូនដល់អស់លោកពុទ្ធបរិស័ទទាំងឡាយឥតតនេះឥឡូវសូមកែនៅពាក្យពេចន៍និងអត្ថន័យហើយបច្ចាពីរយ៉ាងប្រគេននឹងជូនពុទ្ធសាសនិកមានពាក្យមួយគេនិយាយថានៅក្នុងរដូវជុំបិណ្ឌនេះគឺពួកព្រះទាំងឡាយតែងតែស្វែងរកក្រុមញាតិដើម្បីរកនៅអាហារបច្ចុប្បន្នចំអែតស្ទីតើទៀតនេះសំរុំដែរឬទេតើមានដែរឬទេចាប់ទឹកនោះហើយទីពីរនិយមពីការបោះបាយបិណ្ឌដែលជាទម្លាប់មួយគេធ្វើមកនៅក្នុងភូមិខាងខាងខែស្រុកទេតាមវត្តតាមរាមឲ្យទៅចិត្តធ្វើឡើងគេមានវិធីមួយគេហៅវិធីបោះបាយបិណ្ឌគេនាំគ្នាទូបាយចិត្តហាក់ចិត្តថាមានដាក់ទៀនដាក់ធូបខ្លះក៏ដាក់ដល់ຕົ້ມដើរដំណើរក្នុងហងវៃកងវៃឈ្មោះ
ខ្លះទៅគាត់ជំនាញប្រាវិទ្យទៅហើយដាក់បាយខ្លះក៏ដាក់ជាដុំជាដុំហើយខ្លះគឺយកទៅចោលនៅតាមស្មៅបោះតណេះបោះដុំចំទៅហើយគេនិយមគេសម្គាល់ថាពួកប្រែទាំងឡាយតែមកជញ្ជក់មកទំពាទីនៅដុំបាយដែលគេបោះនេះហើយគេបោះបានទៅយកចិត្តភ្លឺបើសិនចិត្តភ្លឺគេមិនបោះទេគេតែចិត្តថាពួកប្រែមិនហ៊ានមកទីទេបើចិត្តទាំងឡាយសុទ្ធតែស្រាប់ហើយមានការខ្មាស់អៀនតើទំនៀមទម្លាប់នេះយើងគួរកត់សម្គាល់ថាវាសមស្របតាមកពីដីកាព្រះពុទ្ធសាសនាដែរឬទេនេះចាំបញ្ជាក់នៅពេលចំណុចនេះជូននឹងជម្រាបដល់អស់លោកសាធុជនពុទ្ធបរិស័ទទាំងឡាយពាក្យមួយតែនិយាយថាខែបន្ទុំនេះគេដោះពួកប្រែតហើយប្រែតទាំងអស់នោះតែនឹងជួបជុំគ្នាដើម្បីស្វែងរកអាហារតើរឿងនេះយ៉ាងម៉េចដែរសាធុជនពុទ្ធបរិស័ទទាំងឡាយរឿងនេះបើតាមកពីព្រះពុទ្ធសាសនាលោកបានបញ្ជាក់អំពីក្រុមប្រែតប្រែតក្នុងទីនោះមិនសំដៅយកប្រែតតាមគុណស័ក្តិទេនាមធម៌ទេគឺប្រែតនេះគឺសំដៅយករូបធម៌គឺសត្វប្រែតនោះដូចជាសត្វគូសត្វបីអញ្ចឹងមានភូមិមានរូបអញ្ចឹងគេហៅក្រុមប្រែតសត្វប្រែតសត្វប្រែតនេះសាធុជនពុទ្ធបរិស័ទទាំងឡាយតាំងពីកើតជាប្រែតទៅអស់លោកនៅក្នុងកពីពុទ្ធសាសនាលោកបានបញ្ជាក់ថាពួកប្រែតទាំងឡាយអត់មានកិច្ចការធ្វើកតិកម្មពាណិជ្ជកម្មឬក៏ឧស្សាហកម្មជួរស់លិស័យនឹងបានប្រាក់ឬក៏ចិញ្ចឹមគោយកទៅដោះយកទៅរឺតហើយយកទៅដោះគោទៅលក់ដើម្បីបានលុយកាត់ខោកាត់អាវទិញមាសទិញប្រាក់ពាក់ទេនៅក្នុងកពីលោកថាមានទេពួកសត្វប្រែតទាំងឡាយការបកើតជាប្រែតទៅតាមកម្មណាមួយដែលខ្លួនបានធ្វើក្នុងអតីតកាលគឺក្រុមប្រែតទាំងអស់នោះកើតឡើងពួកមានតែពោះបាយពោះទឹកដូចថាប្រហែលជាមនុស្សសំដែរអត់មានអីលាកអត់មានបាយអត់មានទឹកផឹកអត់មានឆ្នាំលេងអត់មានលុយកាក់អត់មានអីគឺស្រេកឃ្លានហើយចិត្តក៏ដើរស្រេកចោររំកំសោយផលកម្មគឺទីដីឃ្លានឯងជាអាគឺគាត់ដេកតែឃ្លានដើរតែឃ្លានឈរតែឃ្លានអង្គុយតែឃ្លាននេះដើរស្វែងរកអាហារដើរស្វែងរកព្រមមានដើម្បីចិញ្ចឹមជីវិតដោយផលបុណ្យនឹងពួកនឹងតាំងពីកើតទៅតែងតែស្វែងចឹងមកមិនថាខែបិណ្ឌជុំបិណ្ឌជុំឯទេយើងគឺមិនថាបិណ្ឌជុំបិណ្ឌជុំទេហើយតែកើតជាប្រែតហើយគឺត្រូវតែស្វែងរកញាតដើម្បីរកអាហារបរិភោគមានកពីជាច្រើនដែលគួរឲ្យគាត់សំខាន់ដូចជារឿងព្រៀនប្រែតក្តីឬក៏រឿងព្រះស្ដេចពំពិសាលដីឬក៏រឿងព្រះជាតំណាញ់អ្នកស្រុកដែលបង្ការដីសុទ្ធតែជាព្រះស្វែងរកព្រមយត្តមកស្វែងរកមកអញ្ចឹងចូលដំណើររឿងមួយចោះដើម្បីជាសក្ខីភាពនៅក្នុងប្រសូតអាមាត្យនៅនគរជិគ្រឹះមកពីច្បាំងដល់មកពីច្បាំងមកជាមួយនឹងឧបាសកម្នាក់ដែលកាត់សក់តាមផ្លូវទឹក
ដល់ប្រគំតែធ្វើដំណើរតាមទូកជួបព្រែកមួយព្រែកហ្នឹងវាធំខ្ពស់ហើយមានខោអាវលាកទេអាម៉ាស់សួរថាណែប្រស្ដែងហើយចុះប្រស្ដែងជាស្អីតើខ្ញុំជាព្រែកមិនដែលជាមនុស្សទេហើយចុះណែដល់ទៅទីក្រុងកាត់ទឹកទៅជ្រៅម្លេះហ្នឹងតាមស្ទឹងហ្នឹងតើទៅទៅណាអាម៉ាស់ឲ្យខ្ញុំទៅនេះខ្ញុំឃ្លានបាយខ្ញុំអត់មានស្អីឆ្លៀកទេខ្ញុំទៅរកក្រុមយឹកខ្ញុំនៅស្រុកខ្ញុំនេះដោះតែនឹងបានខោអើលៀកតែនឹងបានបាយស៊ីខ្ញុំតាំងពីកើតជាពេទ្យមកខ្ញុំឃ្លានណាស់ខ្ញុំឃ្លានណាស់នេះអញ្ចឹងមានយល់មកពេទ្យទឹកដែលដើរកាត់ទឹកនឹងទីកាត់ផឹកបានចំទៅជែកទឹកទៅផឹកទឹកបឹងអត់ទេផឹកអត់បានទេហើយអត់ខោអើលៀកនឹងឃើញថាគេលក់ដូរទៅចាប់យកក៏យកបានដែរនេះជាព្រំដែនរបស់សត្វព្រែកគឺมันអាចកាន់យកនៅវត្ថុអ្វីក្រៅអំពីគេធ្វើបន់អត់ទៅឲ្យយកបានទេអាម៉ាស់គាត់ដឹងគាត់ថាតម្លៃបាយកតៈបើនៅសល់សំពត់សម្រាប់ជាពលានខ្ញុំមានមកគូខ្ញុំសូមជូនអ្នកតែទេសម្លាញ់គឺសូមអរគុណហើយដែលជូននេះសម្លាញ់ឯងជូនសំពត់ក្នុងនោះខ្ញុំចាប់ជាប់ខ្ញុំចាប់យកមកលីអត់បានទេហើយបាយកតាដែលលើកជូនខ្ញុំនោះខ្ញុំយកបានទេខ្ញុំទីមិនថាទេអើចោះតែឯងធ្វើមិនទៅដែរចោះតែកម្លាំងឯងនេះអបាសកម្នាក់ដែលអង្គុយលើទូកណាដល់សាណគមនឹងសិល5គាត់នឹងមានសិលណាអញ្ចឹងជួយគាត់ទៅអុយឲ្យគាត់ងូតទឹកអីសម្អាតកាយស្អាតទៅលើកសម្ពុតមកគូនឹងជូនគាត់ទៅហើយនឹងបាយកតានេះទៅហើយឲ្យទិសផលឲ្យខ្ញុំទៅខ្ញុំនឹងបានទទួលព្រមជាជាផងទីផងអីអញ្ចឹងណាបើចឹងសាលបងនោះពេលហ្នឹងក៏អញ្ជើញបាសោះសម្អាតកាយសពសារពើនៅទុំនៅកដាលជប់ហ្នឹងហ្មងហើយក៏ទើបថាអសម្លាញ់ព្រះឥឡូវសូមឲ្យអាហារពុទ្ធជនខ្ញុំជូនមកបាសោះនេះឲ្យខ្លាយទៅជាហាររបស់អ្នកហើយសម្ពាធបំពែនេះឲ្យខ្លាយទៅជាសម្ពាធបំពែរបស់អ្នកគាត់នៅជូនគាត់ហត់ដល់ដើរទៅទៅសត្វទៅតែនំទៅជាទេវតាទៀតទៅឃើញឆ្លៀតឃើញព្រះឃើញហូបអាហារទឹកនឹងក្រោយរួចចាក់អំពីសេចក្តីទុកទៅអាម៉ាទីអស្ចារ្យមែនដែលឃើញទីពុទ្ធោកើតមកមួយជាតិនេះព្រះគំណើធ្វើបន់មិនដឹងថាបានបន់បានបន់ផងឥឡូវនេះប្រកាសថាព្រះក៏ឃើញហើយធ្វើទឹកបានហ្មងទីបើចឹងប្រពុតចឹងចាស់សំដែងពិតប្រកបណាព្រោះឃើញភ្នែកហើយយើងនឹងមកធ្វើមិនបានឃើញអញ្ចឹងម្ដងទៀតបើមិនទេបានតែឃើញម្ដងអីបែបស្រួលជឿមិនជាពិបាកចិត្តទេហើយដល់ឡើងគេអញ្ចឹងតែអាម៉ានក៏ទៅទៅជប់ទៅទៅដល់ឬឬស្រាំងស្រាំងឡើងទៅជួបព្រះហើយនឹងសង់ហើយនៅស្រុកនៅគាត់ជាវិញជាច្រើនអាម៉ាឃើញព្រះកើតចិត្តជាស្លាប្រទានចង្ហាន់ហើយទូលរឿងយកបាច់មកប្រាប់ព្រះសពគ្រប់ទាំងអស់ប្រពុតជាម្ចាស់លោកពេលហ្នឹងលោកអនុគ្រោះរស័តបៈលោកលោកបើកលោកវាលហរឡើងសន្តិកប្រែទៅតំងលោកបើកទៅឃើញព្រះខ្លះពុយព្រះខ្លះរត់ឆ្វេងឆ្លៅខ្លះស្គមខ្លះមានខោលខ្លះសក់ទាំងទីងទាំងទីងមានព្រះឈ្មោះមានព្រះនេះតែគេហៅស្រីស្រោគេហៅនេះឈ្មោះដូចចាប់គូក៏បែបយ៉ាងព្រះអង្គលោកប្រមូលលោកដាក់មនុស្សម្ដុំហើយដាក់ព្រះម្ដុំឲ្យអង្គុយចិត្តចិត្តគ្នាហើយមនុស្សមើលឃើញព្រះព្រះមើលឃើញមនុស្សហើយព្រះអង្គលោកទួព្រះញី10000យ៉ាងព្រះញៀនឯងធ្វើកម្មអីពីជាតិមុនមក
ឲ្យនៅស្រុកណាបានទីមកកើតនៅព្រះនៅស្រុកនេះចាំបបិតបងឲ្យខ្ញុំបងមាននៅស្រុកណាទេនៅស្រុកហ្នឹងនេះកូនស្រីខ្ញុំនេះនេះឃើញនេះកូនខ្ញុំឲ្យចោលចំមកខ្ញុំពីដើមអត់បានធ្វើបន់ទេគិតថាស៊ីចំជ្រូកបានលុយមកអត់មានទៅវត្តគិតថាទីពេញប្រេងពេញម្សៅតុបតែងកាយសបាយហឺហាមិនទាន់ធ្វើបន់ក៏ស្លាប់ទៅបើដល់កើតទៅស្លាប់ទៅទៅកើតជាប្រេតទៅបានទៅជាប្រេតនឹងមិនដែលបានស្អីស្ទៀកមិនដែលបានអីស្ទៀកទេក្រុមញាតខ្ញុំផងខ្ញុំអត់ដែលដឹកខ្ញុំផងអត់ដែលធ្វើបន់ឲ្យខ្ញុំទេត្រសម្បត្តិមានប្រាក់លុយកាក់ខ្ញុំទុកឲ្យទាំងអស់ខ្ញុំទៅទៅតែម្នាក់ឯងខ្លួនឲ្យគេទាំងអស់ទៅធ្វើបន់ទទួលដល់ស្គប់អីស័ក្តិទេគេគិតថាវាសบายហឺហាព្រះអង្គលោកសួរគ្រប់តែប្រែតនឹងហើយប្រែតនឹងឆ្លើយមកសត្វនៅក្របនឹងទាំងអស់តែតើកាលគេប្រែតនឹងមាននៅឆ្ងាយណានៅតែក្បែរតែមនុស្សបើតាមរឿងហ្នឹងនៅតែក្បែរមនុស្សទាំងអស់បើយើងមើលវាអត់ឃើញនេះពេលហ្នឹងដែរព្រះលោកសំដែងលោកថាជនណាដែលនឹកឃើញក្រុមញាតគួរតែធ្វើបន់ឲ្យទៅព្រោះក្រុមញាតទាំងឡាយដែលឆ្លាប់ទៅគេតែងទុកដីស្រែដីចម្ការលុយកាក់មាសប្រាក់ឲ្យយើទាំងអស់អ្នកកំពុងរស់អ្នកដែលធ្វើបន់ឲ្យទៅផលទៅគួរមែនអង្គដែរធ្វើបន់ទៅឲ្យនឹងឆ្លាប់ប៉ុន្តែខ្លួនបានបន់បានទៅសល់ពេញបន្ទុកហើយបានជាគុណទៀតពេលដែលយើងធ្វើនោះគឺយើងបានបន់មួយហើយហើយដល់យើងមកធ្វើទៅបានមួយទៀតបានថ្លៃចែកយើងចែកបន់ឲ្យអ្នកស្លាប់យើងបានបន់ឡើងណាបន់ចាស់5បើចែកគេទៅបាន5ទៀត10នេះឡើងបន់មិនដួសមិនចែកបន់ដូចយើងចែកបាយបើចែកបាយអស់មួយចានបាត់មួយចានចែកយូរយូរអស់មួយឆ្នាំអលីងអ្នកចែកនោះអត់ឲ្យស៊ីអស់ហើយចែកបន់អត់ទេបើថាចែកមួយឆ្នាំបានពីរឆ្នាំមកវិញបន់នឹងម្ល៉េះណាបន់នឹងម្ល៉េះអញ្ចឹងបាននៅតាមរឿងនឹងក្រុមញាតិទាំងឡាយតែងតែស្វែងរកមិនណែនជាយុជាម្ចាស់ទៀតនៃព្រះជាតិនឹងថាបិណ្ឌជុំបិណ្ឌជុំនេះទេហើយគេថានឹងមានតំណងដែរមិនបរិសាទទេធម្មតាក្រុមញាតិដែលសត្វតកាជាប្រែតនៅចិត្តចិត្តអញ្ចឹងខ្លះនៅផ្លូវបែកជា2ខ្លះនៅផ្លូវបែកជា3ខ្លះនៅផ្លូវបែកជា4នៅតែក្បែរព្រះអញ្ចឹងដល់កូននៅស្នឹងឃើញរាល់ថ្ងៃម៉ែឪនឹងមើលឃើញកូនទាំងអស់ហ្នឹងប៉ុន្តែកូនក៏មិនដឹងមើលក៏មិនឃើញគាត់ចាំអង្គុយស្ងៀមចាំមើលគេឲ្យឯងមកអត់អញ្ចឹងឲ្យដល់អង្គុយចាំមើលអញ្ចឹងដល់ខែបិណ្ឌជុំអញ្ចឹងគេធ្វើបិណ្ឌឡង់ឡង់ទៅវត្តទៅតាមគេហ៎ទៅដែរគឺកូនឯងទៅវិញទៅដែរគេទៅមកទៅកណ្ដាលមកនៅជាតាឡាឆាន់ហ្នឹងរបស់ហ្នឹងមកនៅក្បែរក្បែរហ្នឹងចាំអនុមោទនាហ្នឹងដូចរឿងស្ដេចព្រំវិសាលនេះហ្នឹងពួកប្រត់មកបង84000ព្រះដល់រកអាហារធានណាស់សួរប្រពុតអស់3ប្រពុតរួចហើយប្រកបកតនធ្វើកតនញាបកមនុស្សប្រកាសកបរហូតដល់ព្រះយើងមកដល់ដល់បីរកអាហារឲ្យដឹងដល់ក្រុមញាតពំវិសាគាត់ទៅជាញាតឬញាតនឹងមានតិចណាស់ជាង90កាប់នោះមិនមកឲ្យជាតិមុនទេ90កាប់ជាងហ៎ខែដីឆែអស់ជាង90ដងព្រះសិនដឹងទាំងយើងទៅទៅគាត់យ៉ាងចិត្តចំណៅខ្លះនៅកផៃខ្លះទៅផ្លូវបែកទី4ខ្លះទៅក្បែរខ្លោងជា84000សេកហ្មងសេកក្រែវឡើងដើម្បីសុំបាយដាច់ពំនិតានឮពីវិជាភ័យព្រលឹមឡាមកស្វែងគុំព្រះតបព្រះអង្គយំមិញនឹងសំឡេងខ្លែងតើសំឡេងអីគេព្រះអង្គ
សំឡេងព្រះវិញ្ញាណព្រះជាម្ចាស់បាយឯងនេះជាទីជំនន់ណាបានតែលោកស្រីប្រពុទ្ធិហើយចុះធ្វើបន់សមមិញបងអត់ដល់ទេនឹងអត់ដល់ទេឯងធ្វើបន់អត់បានញឹកអត់បានទឹកអូចឹងស្អែកធ្វើបន់ទៀតដល់ធ្វើបន់ទៅប្រគេនព្រះប្រទឹសហ្មងធ្វើចង្ហាន់អីសតសារពើមុនសង់មុនព្រះទៅប្រគេនព្រះនឹងនៅក្បែរទាំងក្រោយមានទៅណាបើទឹកផលមិនយប់ទេនេះមិនយប់ទេថ្ងៃលោកសង្ឃឆាន់បាយយប់អត់ទេម៉ោង10មិន10ជាងនឹង10មិន10ដូចយើងដើររាល់ថ្ងៃហ្នឹងចឹងណាគាត់ទៅពោធិបោប៉ិតព្រះអង្គធ្វើបន់លើកទី1ទៅបោប៉ិតព្រះអង្គអាហាពុជជនរបស់ខ្ញុំព្រះអង្គប្រគេនសង្ឃវាប្រពុតជាប្រធានសូមឲ្យចំណាច់ដល់ក្រុមយើងរបស់ខ្ញុំព្រះអង្គ 84,000 អ្នកគាត់ណាស់ថាយទាំងយប់ពុទ្ធបរិស័ទទាំងឡាយចិត្តមួយកែដែលស្វែងព្រះខ្លាចទៅជាត្រាស់ត្រង់មើលទៅឃើញថាត្រាស់មួយហ្មងហើយស្រាក់បត់ហើយព្រះហ្នឹងតាំងពីកើតជាព្រះមកម្ល៉េះបានឆាប់ទឹកម្ល៉េះបានងូតទឹកនាំលូតទឹកព្រំព្រំព្រំមើលឃើញស្នែកហ្មងលូតព្រំព្រំផកផងងូតផងឡើងមកហូបបាយបាយនេះបាយដែលគេព្រះខ្លាចទៅជាបាយនោះអត់នៅទទួលទៅហូបទទួលទៅហូបក៏រួចចាំពីព្រះទៅប៉ុន្តែស្រាយកនឹងទៅស្ពតយ៉ាងណាទៀតស្ពតយ៉ាងបង្ហាញខ្លួនអីចោះក្រុមយើងខ្ញុំធ្វើបន់វិថ្ងៃមិញឃើញខុសឃើញខុសឥឡូវមិនស្រាយករឿងស្វាយព្រះព្រះអង្គថាព្រះអង្គឲ្យតែចង្ហាន់តែអត់សុខអូចឹងខ្វះសុខទៀតណាបើចឹងធ្វើបន់សុខទៀតចឹងតែឡើងយើងចង់សុខទាំងឆាប់ទាំងឆាប់ប្រគេនព្រះហើយនឹងសង្ឃឬផលទៅព្រះទាំងអស់មើលទៅឃើញជាពាក់ដូចថាខុចឯនេះឯនោះចាប់ជាប់នៅដៃព្រះឯនោះនៅដៃនោះដែរមើលទៅឃើញចឹងមកមើលថាខុចចិត្តឯនេះចិត្តនៅនោះប្រគេនចង្ហាន់ឯនេះឯនោះឃើញចង្ហាន់នៅនោះនៅទទួលបានចឹងមកអញ្ចឹងអញ្ចឹងវាតែគេនិយាយថាក្រុមយើងដើររនោះទំនងហើយសំរុំហើយនឹងបដិសេធទេអញ្ចឹងញាតិញោមមកស្រឡាញ់ម៉ែស្រឡាញ់ឪបងប្អូនអាសាភិបុណ្យទីខែបិណ្ឌខែជុំអីកុំផ្អាកុំឈប់យើងគួរមានចិត្តកលាក់ខាងទៅរកកន្លែងដល់អត់ទៀតមានទេសនាដើម្បីប្រមូលលោកសង្ឃសំអាងគ្រូដល់មកខ្លាំងពួកម៉ែអីខ្លះអោហើយថ្ងៃស្អែកថ្ងៃស្អែកទៀតវិកាសីលាន់ឯងមើលមុខគេពួកបន់មិនមែនដូចយើងអីដូចតែយើងចែកណោយអញ្ចឹងដល់ដៃណាណាណឹងបានអ្នកអត់បានទទួលដល់នឹងអត់យ៉ាងណាមិនយើងធ្វើបន់ក្រុមញាតិគេយើងទៅធ្វើគេបានក្រុមញាតិយើងអត់ហើយគេស៊ីយើងសូមយើងឈរមើលគេទេមិនមែនថាសូមចែកគេផងអត់ទេព្រោះនំអត់មានគេចែកមកគេទេអត់ទេអត់ដូចមនុស្សយើងឯងចែកបេះចឹងបានគេអត់ទេព្រោះនំគឺអូតូម៉ាទិកហើយណាណានឹងបានណាមកឲ្យនឹងអត់អត់ត្បងនឹងបន់គឺជាស្វ័យប្រវត្តិអញ្ចឹងនឹងជាបញ្ហាមួយហើយចាក់ចំមកទៀតដល់បោះបាយបាត់អញ្ចឹងយើងទួតថាដែលយើងដល់តែបោះបាយបិណ្ឌហើយយើងសង្កល់ជាលក្ខណៈ2លក្ខណៈទី1ចិត្តភ្លឺចិត្តភ្លឺកាលណាបើសិនជាភ្លឺថាព្រះនឹងអត់មកទទួលទេសត្វស្ធាអញ្ចឹងយើងសួរថាចុះស្ដាច់ព្រមពិសារដែលមកទទួលតក្កណាទៀនពេលយប់ឬពេលថ្ងៃពេលថ្ងៃអញ្ចឹងពាក្យថាព្រះមិនអាចស៊ីពេលថ្ងៃហើយទទួលលក្ខណៈនៅពេលចិត្តភ្លឺពាក្យនេះគឺពាក្យមិនស្ទឹកវាមិនប្រកបទេមិនមានក្នុងកាពីទេអញ្ចឹងការធ្វើនេះមិនមែនជាសាសនាទេនេះជាទម្លាប់នេះជាទម្លាប់
នេះជាទំនៀមទម្លាប់ឆ្លងហើយធ្វើតតគ្នាមកអញ្ចឹងមិនប្រកាសទេហាមួយទៀតដែលយើងសម្ដងហើយយើងបោះបាយរៀបយើងដាក់ម្ដុំម្ដុំអញ្ចឹងដើម្បីព្រះទីសួរថាព្រះទីកើតអត់ដូចជារឿងព្រានព្រែតមិញនេះព្រែតគាត់ពោលថាសម្ងាញ់បើសម្ងាញ់ចង់ឲ្យខ្ញុំតើសម្ងាញ់ឯងនោះអញ្ជើញឧបាសកនោះទៅឲ្យទទួលទៅសំពុតក្តីបាយក្តីហើយអត់ទីផលឲ្យខ្ញុំអានឹងបានខ្ញុំទទួលកើតបើខ្ញុំទីកើតអញ្ចឹងបើសិនជាយើងយកតបអញ្ចឹងដើម្បីសង្កល់ឲ្យព្រែតព្រះទីកើតរអងនេះសូមឆ្លើយខ្លួនឯងសូមគប់លើចោះបើតាមកាហ្វេនេះគឺស៊ីមិនកើតព្រោះព្រែតទីបានតផលប៉ុនបើយើងអត់ទូទៅទេដល់ហុចជូនតតតអញ្ចឹងទីកើតអញ្ចឹងការដែលយើងសង្កល់ថាបោះបាយបិណ្ឌចិត្តភ្លឺពេញមកនៅដើមនោះទីច្រើនទៅទូចិត្តបោះបោះចិត្តភ្លឺហើយបោះលើដីតាមន័យទាំងពីរឈ្មោះថាព្រែកមិនបានព្រែកអត់ក្រុមយើងអត់ទេអញ្ចឹងអ្នកដែលមានសេចក្តីសង្កល់ត្រឹមតែធ្វើប៉ុណ្ណឹងហើយមិនមកវត្តមិនដាក់បាតលោកមិនធ្វើចង្ហាន់អញចាំតែចិត្តធ្វើតែបោះបាយបិណ្ឌម្ល៉េះអញស៊ីអញ្ចឹងកលាក់ខែហ្នឹងបើគាត់អត់ដើរទៅបោះតែស្ិនលុយហោះថ្ងៃហើយអស់លុយមែនតិចណាមកតាស់មកតាស់ហ្នឹងអត់ល្ងុយក៏ពីម៉ោង2ម៉ោង3ហ៎ដុតដៃដុតជើងមួយធឿនហ្នឹងអូសឹកតែពូតមានក្បាច់ក្បូរមានក្លិនក្រអូបមានជាតិស្ទីអីសតសារពើអស់ពេលវេលាអស់លឺអស់កាហើយតាមមកបោះបាយបិណ្ឌទៅចិត្តភ្លឺហើយប្រែតម្បានសោះគួរតែបានហើយអញ្ចឹងកាលាខែហ្នឹងម៉ែដេកស្ងាត់រហូតជាទឹកមកទៅខ្លាអូយកូនអញឲ្យអញស៊ីស៊ីទៅបានម៉ែគេទៅស៊ីឡន់គេទៅវត្តគេទៅទីនលោកទៅទីផលគេបានព្រាឯងកូនឯងមកចិត្តទៅទៅទៅចិត្តហ៊ានទៅទឹកមកអត់បានអីគេអត់បានស៊ីអីគេកំងតមកគេស៊ីឡន់ដល់គេស៊ីស៊ីបានគួយយំហីហីនឹងទៅប្រែតគួយយំណាស់ណាតែយើងមនុស្សដូចតែគ្នាដល់គេស៊ីឯងស៊ីកាត់ទៀនពេកញ៉ាំនឹងគួយយំអង្គុយយកឯថែនឹងក៏អង្គុយជុំដូចយើងអញ្ចឹងពេលសពថ្ងៃបើសិនជាបានលឺនឹងឃើញវិញបើតាមកាហ្វេវិញងាប់ហើយនិយាយដល់ខ្លាចជន់ព្រែកវិជានពេកអាចានពេកអញ្ចឹងលក្ខណៈរបស់បាយបិណ្ឌតាមរបៀបនេះมันសម្រេចដល់ក្រុមព្រែកទេការធ្វើនេះមិនមែនជាព្រះពុទ្ធសាសនាទេការធ្វើនេះជាលក្ខណៈពីហិរៈសាសនាឬក៏ជាទម្លាប់របស់បុគ្គលក្នុងស្រុកនឹងមួយអាចោះទោះថាបានទៅលើណានាទេក៏បាយហ្នឹងណាបានលើវថាតាក់ឯកស៊ីខែកនឹងបានខែកទៅបើពុំស៊ីអត់វថាសម្លោយគួមនឹងសម្លោយបានស៊ីទៅវាស្មារតីវាស៊ីទៅប៉ុន្តែបាយទៅមិនសូវតិចនឹងតាក់ឯកស៊ីផងឃើញតែកោកោហើយជុំចាលក៏ប្អូនជួយទៅហៀផងយូរមកហើយបើមិនតែកុំមានរបស់នៅជួបវិញនឹងចូលចប់ទេមាន7ថ្ងៃយកអត់មានអ្នកបោកសងចិត្តតែយកតែចាក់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 លេងកលាស់ខែសិនជាគង់ហើយដល់ដាក់ខ្ញុំសិនជាគង់ហើយវាផលមកវាជួបប្អូនទៅនឹងកើតលីរូបធំហ្មងទី1ស្អុយទេទី2អស់លុយទី3ខាតពេលវេលាទី4អស់សេដ្ឋកិច្ចថវិកាជាតិ
ជាតិបានតែយើងបងគុណយើងយកលុយមកបោះតោខាងបងគុណណាបានតែ5ហើយតែបងគុណនេះណាមកទៅហ្នឹងអ៊ីចឹងអត់បានបងគុណទេហើយយកមកឲ្យម៉ែម៉ែដល់ជាតិអស់500ទុកទីកំបានទីជាកំបានបងបងក៏វាបានទៅទៀតអ៊ីចឹងដែលទីអស់ទៅអស់ខាងម្ដងយើងចង់បញ្ជាក់ប៉ុណ្ណឹងដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទធ្វើការពិចារណាលោកបច្ចៈប៉ុណ្ណឹងទេលោកថាសត្វតពរានុភាវេនមេត្តាបេតាសមិញ្ញរេមេត្តានឹងបេតារមែងរួចចាពីតថោគៀបដោយបាយដែលពេញក្នុងបាតនេះដែរទេបាយដែលពេញក្នុងបាតមកបាតមកចានមកថាមកស្គរដែលយើងប្រគិនប្រសងនេះទេពួកព្រះដែលឆ្លើយជាញាតិនឹងរួចចាទុកអំពីយើងនេះជាបុណ្យមានក្របខណ្ឌក្នុងពុទ្ធសាសនាដែលយកបាយទៅបោះជុំវិញប្រាប់ឲ្យយាយជុំវិញកន្លែងខាងកន្លែងណាមួយនោះមិនមែនជាបាយរបស់ព្រះទេបាយនោះរបស់ស្មោចរបស់សន្ធាប៉ុន្តែចិត្តយើងយកបន់មិនមែនបោះឆាយទីទេអត់ទេបើបោះឆាយទីមិនទូមកទេជឿចឹងបងមិនបោះឲ្យស្មោចទេច្បាស់ជាបោះឲ្យព្រះទាំងឯងមិនខំប្រឹងមកហ្នឹងហើយខំប្រឹងធ្វើសម្បត្តិសម្បាងចិត្តចង់ណាបើចឹងរឿងដែលយើងមានចេតនាដឹងគុណម៉ែឯងហ្នឹងប្រពុតសាសនាលោកសតាលោកសតាថាយើងដឹងគុណតែវាត្រង់ក៏អត់ដល់ម៉ែឯងវាអត់សម្រេចអញ្ចឹងមកទៅទៀតយើងអត់បានសម្រេចទេនេះសំខាន់ណាស់ដែលស្មារតីចង់បញ្ជាក់យករឿងពីបញ្ហានេះយកមកគុណស្រុកស្មារតីយើងហ្នឹងគឺចេតនាគ្នាធ្វើកន្លែងខ្លះក៏ធ្វើកន្លែងខ្លះគេជប់ធ្វើហើយគេក៏ធ្វើគេដឹងថាអត់មានអីទេអញ្ចឹងធ្វើស្អីខាតគេខាតយើងខាតលុយខាតកាក់បើទុកលុយនឹងទិញកាទៀវមួយចានមកយកទៅពេញលុកទី1លោកឆាន់មានកម្លាំងធ្វើធោះបានសម្លេងផលហើយទី2ម៉ែឲ្យយើងបានកាទៀវមួយចានកាត់នេះហើយទី3ខ្លួនយើងបានកាទៀវពីគ្រប់ជាតិហើយយក500យកទៅបន់ទៅវិញយកទៅបោះជុំវិញទីអត់បានទៅអស់លោកសង្ឃក៏អត់បានឆាន់ម៉ែឲ្យក៏អត់បានហើយយើងក៏គ្មានបានបំអីទៅកាតិឋានទួលពៀនអីដែលស្វាផលបន្តទៀតដែរដូច្នេះគោទេសនារបស់ខ្ញុំបកស្នាស្មារតីរបស់ខ្ញុំដែរនៅតែគណៈកលមមកង់ក៏តែចាប់ប៉ុណ្ណាប៉ុណ្ណមិនចាប់ក៏ទេសនាក៏សូមប្រមាថប្រមូលនៅផងការកសលទាំងអស់នេះអត់ទើជួនចំពោះដល់ទៅបបការិជនទូកម្រិតដាបេដាយន្តការចាប់ពីសម្ដានរបស់អស់លោកសាធិជនពុទ្ធបរិស័ទទាំងអស់នេះបានតែកករណីខណ្ឌកម្មទីទៀតក៏សូមឲ្យរូបរបស់ចាស់ទីវិទ្យាសាស្ត្របំនេះកំបីខាងឡើយបើសិនជាបានប្រកាសក្នុងខាងសុខរិទ្ធរឹងតែបានសុខឡើងថែមទៀតហើយម្យ៉ាងទីបើសិនជាអស់លោកជាអ្នកម្ចាស់ជានៅស្នេហ៍ផនផនប្រាថ្នាក្នុងសម្បត្តិមនុស្សសម្បត្តិទេប្រដានទាំងជាសម្បត្តិណានោះក៏សូមបានសម្ដែងនោះជាដែលប្រាថ្នាយ៉ាងនោះកំបីគ្រាទីឡើយម្យ៉ាងទៀតក៏សូមលើកបន្ទកលដល់ការឡើងទេជុំបន្ទកលខាងនេះសព្វស្រាយដល់ប្រកាសណាជាម្ចាស់ព្រមទាំងសម្ដេចព្រះមហេសីនិងព្រះវង្សានុវង្សដែលព្រះអង្គជាព្រះមហាក្សត្រគ្រប់គ្រងប្រទេសកម្ពុជាព្រមទាំងប្រជារាស្ត្រទូទាំងប្រជាជាតិកម្ពុជាទាំងអស់នៅប្រមុខរដ្ឋាភិបាលគ្រប់ផ្នែកគ្រប់ជាន់គ្រប់ផ្នែកគ្រប់ស្ថាប័នសូមឲ្យបានសម្ដេចនៅសេចក្តីសុខនិងសេចក្តីចម្រើននិងប្រកបពីពរទាំង5ប្រការជាអាយុវណ្ណៈសុខភាពនិងបរិយាកាសទី3ជាទៀតឡើងអាយ៉ាងធម្មទេសនាសង្ឃទេសនាសម្បត្តិទេសនាដែលខ្ញុំប្រកាសណាស់ស្មារតីសម្ដែងមកតែប៉ុណ្ណេះក្រុមមមសង្ឃគួរតែចាប់ត្រឹមប៉ុណ្ណេះឯងអេវ៉ាំង